ចានញាតគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីគណៈនេះដែរនឹងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាអញនោះស្ងាត់ស្ងាត់តារាសម្ដែងនេះមនីនៀនចាត់តំលីចរិតប៉ិតអ្នកនាងសារាយលក្ខណៈខ្ទេចខ្ទីគ្មានសល់ក្រោយមានទំនាក់ទំនងជាមួយគ្នា17ឆ្នាំចាជាជាតារាប្រុសស្រីនៅក្នុងវិស័យសិល្បៈប្រកបជាបានជ្រាបមកហើយពីតំណែងតំណងរបស់តារាសម្ដែងនីមូនីនៀតចានឹងសារាយលក្ខណៈដែលអ្នកទាំងពីរមិនត្រឹមតែជាមិត្តភក្តិនឹងគ្នានោះទេចាតែការរាប់អានប្រៀបបីដូចជាបងប្អូនបង្កើតយ៉ាងដូចនេះដែរចាដល់ឡែកបើគិតមកដល់ពេលនេះចាបើតាមការឲ្យដឹងពីកញ្ញាមូនីនៀតចាមូនីនៀតបានបញ្ជាក់ថាចានាងនឹងចាអ្នកនាងសារាយលក្ខណៈបានរាប់អានគ្នារយៈពេលចិត្តចា17ឆ្នាំទៅហើយចាតួយៈចាតួយ៉ាងរយៈពេលប្រមាណជា1ខែហើយចាតារាសម្ដែងសារាយលក្ខណាបានត្រឡប់ពីចាសហរដ្ឋអាមេរិកមកលេងប្រទេសកម្ពុជាហើយក៏ចាគេក៏បានកត់សម្គាល់ឃើញអ្នកនាងសារាយលក្ខណាក៏ហាក់បង្ហាញវត្តមានចារួមគ្នាចានឹងកញ្ញាមូនីនៀតចាស្ទើរតែរៀងរាល់ថ្ងៃដែរចាយ៉ាងណាមិញស្រាប់តែពេលថ្មីថ្មីនេះចាមួយចាកញ្ញាមូនីនៀតចាបានបង្ហោះវីដេអូរីករាយមួយចាតែបែរជាជាប់សាទំលាយពីរឿងរ៉ាវនៃការរាប់អានរបស់ខ្លួនចានឹងនាងសារាយលក្ខណាថារយៈពេល17ឆ្នាំនេះចាគឺអ្នកទាំងពីរមានរឿងកើតឡើងដល់ថ្នាក់ឆ្លោះគ្នាក៏មានចាដោយចាសាននោះកញ្ញានីមូនីនៀតចារៀបរាប់ថារយៈពេល17ឆ្នាំហើយដែលយើងរាប់អានគ្នាជាមិត្តភក្តិមានទាំងការស្រឡាញ់ចេះផ្ដល់ពេលវេលាឲ្យគ្នាឆ្លោះគ្នាក៏មានសប្បាយរីករាយក៏មានយល់ចិត្តក៏មានតែពួកយើងមិនដែលចាមិនដែលចោលគ្នាអរគុណសម្រាប់ក្តីស្រឡាញ់មួយនេះចាចាតបតខ្លឹមសារព័ត៌មានខ្លីនៃនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសសូមអរគុណសូមជម្រាបលា